ទៅមើលអីហ្នឹងអបងាកាត់កាកូនព្រោះប៉ុន្តែយើងចាស់រស់ដោយសារគេដែរញោមអញ្ចឹងបើចាស់ហើយកុំកាចពេកឬយាយយាយតាតាមអីដែរបើយាយយាយកុំកាចពេកចាស់ហើយនោះចាស់ចាស់ហ្នឹងឲ្យតែចាស់ហ្នឹងច្រើនតែកាចតែកុំកាចពេកល្មាក់ល្មងបានដែរមែនទេញោមណាជាពិសេសកូនទាំងឡាយត្រូវដឹងខែហ្នឹងខែនឹងខែតិចគាត់នឹងតិចជាមនុស្សក្មេងដូចក្មេងក្មេងគេមិនសូវតិចប្រមាណទេគេទ្រាំបានប៉ុន្តែចាស់ប្របាកណាស់ណាញោមតិចត្រូវការភួយត្រូវការភ្លើងត្រូវការទឹកក្តៅដើម្បីលាយយកមកងូតហើយបើមិនចឹងទេក៏បបាក់ទ្រាំមានខ្លះធ្លាយដល់ស្លាប់ក៏មានដែរក្នុងខែតិចហ្នឹងណាញោមប៉ុន្តែគាត់ថាយើងប្រទេសយើងវាមិនតិចរហូតដល់ធ្លាក់ទឹកកកដោយក្រៅប្រទេសប៉ុន្តែយ៉ាងណាក៏កូនហ្នឹងត្រូវខ្វល់ខ្វាយនៅក្នុងកាលហ្នឹងវេលាហ្នឹងហ្នឹងឲ្យខ្លាំងជាងវេលាខុសក្រៅពីហ្នឹងមែនទេញាតិញោមអាសាស្ទាបអាសាសួរអាសាមើលមាត់កធំដុំអីហ្នឹងកុំយកចិត្តទុកដាក់ច្រើនពេកញោមម៉ែលអ៊ូអ៊ូលអ៊ូហ្នឹងកុំយកចិត្តទុកដាក់ជាមួយគាត់អាពាកលអ៊ូហ្នឹងពេកគាត់និយាយមកស្ដាប់ទៅហើយបើថាមិនពេញចិត្តកុំតែតទៅបានណាស់នៅឲ្យតែស្ងៀមស្ងៀមទៅចាស់ចាស់ហ្នឹងក៏អញ្ចឹងដែរគេធ្វើការមួយថ្ងៃវាងាយល្ងាចព្រឹលព្រឹលបានគេដល់ផ្ទះហត់ផងអីផងកុំលអ៊ូចាំលអ៊ូលអ៊ូថ្ងៃណាគេអត់ទៅធ្វើការទៅវាសំបន្តិចបើគេធ្វើការពីថ្ងៃរហូតព្រឹករហូតដល់យប់គាត់តែមកដល់ផ្ទះបន្តិចគេយកតែម្ដងអាហ្នឹងទាំងគេទាំងអាត្មាហ្នឹងបែបអត់ឲ្យបាយទៀតហើយមើលទៅនោះលអ៊ូណាចឹងកុំណាញោមណាធំសិនណាតើធំសិនអាយ៉ាអនុធិរៈមនីលអនុថែដល់ចម្រើនខ្ញុំកណាបានរៀបរាប់បច្ចៈអត្តន័យសេចក្តីប្រមាណមកប៉ុណ្ណេះចង់សន្តានាលើកឡើងធោអាមួយចំនួនជាមួយញាតិញោមប៉ុន្តែមកដល់ចំណុចនេះក៏បានជាធោមួយចំនួនសាក់សួរទៅព្រះអនុថែបន់នេះបន់កតញ្ញូនិងកតវេទីទេបន់នឹងម្ដងទៅកតញ្ញូប្រែអូត្រូវតាមបែបបទលក្ខណៈស្តង់ដាហ្នឹងប្រែថាយ៉ាងម៉េចកតវេទីប្រែទៅតាមបែបបទជាផ្លូវការហ្នឹងប្រែថាយ៉ាងម៉េចអត្តន័យនោះក៏យ៉ាងម៉េចចឹងសូមអនុថែមេត្តាជួយវិស័យជនីអត្តន័យនេះប្រគិនប្រគុណម្ចាស់ជូនពុទ្ធបរិស័ទទាំងអស់បានស្ដាប់ផងសូមនិមន្តសូមអនុមោទនាអ្នកមធោរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈ
ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់នៅក្នុងលោកសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគង់ចាស់គ្រប់ព្រះអង្គបានស្ដាប់ព្រះធម៌ទេសនាពលាកាសនេះក្រាបថ្វាយបង្គំលោកម្ចាស់តារាប់អានលោកម្ចាស់អវសោដ៏មានអាយុគង់ស្ដាប់ព្រះធម៌ទេសនានាបញ្ញឋានពលាគ្រានេះបន្តបន្តជាប់ពីការប្រពត្តនមស្ការដោយសង្ខេបបែបខ្លីមកប៉ុណ្ណេះក៏បានឱកាសពេលវេលាឆ្លើយតបទៅនឹងព្រះថេរឫការបស់ព្រះមហាថេរដែលព្រះអង្គបានលើកឡើងខាងដើមដើម្បីបានជាធម្មទានសម្រាប់ប្រគំចាស់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែស្ដាប់នៅទីនេះក្តីកំពុងតែស្ដាប់តាមវីដេអូឡាយផ្ទាល់ទាំងក្នុងប្រទេសក្រៅប្រទេសវេលាឱកាសនេះក្តីក្នុងកម្មវិធីបុណ្យកតញ្ញូកតវេទីដែលកូនចៅទាំងអស់គ្នារបស់ឧបាសិកាប្រពុតបានរៀបចំចាត់ចែងធ្វើមានកម្មវិធីស្រោចស្រពសកលវិរីជូនទៅយទានសម្លៀកបំពាក់ថវិកាក្រែជាដើមចំពោះអ្នកមានគុណជាកិច្ចតបគុណអញ្ចឹងក្នុងពលាកាសនេះដោយដែលកុំចាស់ញាតិញោមពុទ្ធបរិស័ទបានស្ដាប់ប្រធរដីការបស់ព្រះមហាថេរតកតងរឿងកូនរឿងមាតាបិតាដែលរស់នៅជាមួយគ្នានឹងគួក៏បីធ្វើយ៉ាងណាមុនសំណួរព្រះមហាថេរសូមអធិស្ឋានអភ័យទោសពិពុទ្ធបរិស័ទពិសេសម្ចាស់បុណ្យដែលរងចាំធម្មកថាមកទេសនារឿងយូរបន្តិចដោយអាត្មាកាលពីម៉ោង4ទេសនៅឯខាងលិចតពាំងដើកឃុំតពាំងកញូងឯណោះបើកេសានិយាម៉ោង3អីទៅដល់ម៉ោងទេសអញ្ចឹងទេសឯណោះប្រហែលជាជាង40នាទីក៏រូតស្រោតធ្វើដំណើរហើយមកនោះវាចាំ1ម៉ោងគឺចេញពីរោងចក្រផងអីផងវារៀងចង្អៀតផ្លូវបន្តិចឯនេះតំបងឡាយថាម៉ោង6កន្លះអីហ្នឹងបានមកទេអញ្ចឹងម៉ោងតរតែ7បានមកដល់អញ្ចឹងអភ័យទោសណាញោមណាបើកំអន់ចិត្តអីកំងើអីមិនងាយបានជួបដែរទេបើជួបគ្នាពេលហ្នឹងថ្ងៃ16អាត្មាទៅអាមេរិកទៀតហើយខែ1ព្រះអង្គជួនកក្តាក៏ប្រហែលទៅអូស្ត្រាលីដែររត់ចោលញោមមកគ្រាសិនបើជួបព្រាត់ជួបព្រាត់ព្រាត់ជួបព្រាត់ជួបចាំមើលថ្ងៃណាព្រាត់ហើយអត់ជួបវិញអានឹងចាំគិតទៀតបើតែអដៅនេះរដូវត្រជាក់រដូវរងាហើយឆ្នាំនេះដូចរៀងរងាផ្លែកអើប៉ុន្តែអាត្មាចេញពីរងានៅខ្មែរនេះទៅទៅអាមេរិកឯណោះចំខែរងាជាងណាបាទនៅឯនោះបើចាប់ពីខែ12ហ្នឹងឡើងទៅនឹង
ដក20អាទឹកសុទ្ធយើងធម្មតាទុកចោលកដាលវាតែមកកណាត់ព្រឹកឲ្យកកទាំងអស់អញ្ចឹងបានន័យថាត្រជាក់ខ្លាំងណាស់ដល់ពេលទៅឯណោះស្មឯណោះខ្លះទៅមកនេះមិនសូវអីប៉ុន្តែវាផ្ទាស់ផ្ដាសាយឥឡូវហ្នឹងអើផ្ដាសាយ4 5ថ្ងៃអត់ព្រមបាត់ណាអញ្ចឹងចម្រើនពរប៉ុណ្ណឹងឥឡូវនេះវិលមកសំនួរព្រះមហាថៃញោមចាំឯងលោកសួរអំបញ្ញមិញនឹងសួរថាម៉េចញោមបុតមុនលោកមកទេតើមើលឯណោះកុំអាលគិតតែរឿងឯណៃឯណាផ្សេងគិតរឿងលោកទេណាញោមឯងតើលោកទេតាំងពីចាប់ផ្ដើមអ្នកមោមករហូតដល់អេវាំងនឹងលោកទេពីអីតើប្រយ័ត្នលោកអេវាំងទៅអត់ដឹងអីណាមិនដឹងថាលោកទេអីខ្លះហើយចេះតែសាធុសាធុដែរអញ្ចឹងខាតណាញោមខាតបើស្ដាប់ធម៌ហ្នឹងវាមានស្ដាប់ខាតវាមានស្ដាប់ចំណេញអាស្ដាប់ខាតហ្នឹងស្ដាប់រស់ស៊ីអញ្ចឹងចំណេញដាក់យកមកលក់ដូររស់ស៊ីប៉ុន្តែអត់ខ្វាយអត់ខ្វល់អត់ប្រុងអត់ប្រយ័ត្នអីអាហ្នឹងរស់ស៊ីខាតណាតែបើសិនចង់ឲ្យរស់ស៊ីចំណេញវាតើទៅយកចិត្តទុកដាក់កិតគូខ្វាយខ្វល់យ៉ាងណាស្ដាប់ធម៌អញ្ចឹងដែរបើចង់ឲ្យចំណេញតើទៅយកចិត្តទុកដាក់ផ្ទៀងអារម្មណ៍ចំពោះធម៌ព្រះមហាថែបានលើកឡើងនៅចំណងជើងនៃកម្មវិធីបុណ្យនៅថ្ងៃនេះតាំងពីល្ងាចមករហូតដល់ថ្ងៃស្អែកដែលកើតចេញពីទឹកចិត្តរបស់កូនចៅប្រុសស្រីទាំងអស់គ្នារបស់លោកយាយបាសិកាប្រាក់បុត្រនឹងកម្មវិធីនឹងឲ្យឈ្មោះហៅថាកតញ្ញូកតវេទីអញ្ចឹងព្រះមហាថាតើពាក្យថាកតញ្ញូហើយនឹងពាក្យថាកតវេទីនេះប្រែនៃសេចក្តីមកជាភាសាខ្មែរតាមអត្ថនៃភាសាបាលីនឹងប្រែមកយ៉ាងម៉េចមុននឹងប្រែយើងយកពាក្យកតញ្ញូកតវេទីនេះយកមកបែងចែកជាបំបាន2បទគឺកតញ្ញូ1បទនិងកតវេទី1បទកតញ្ញូប្រែគេបានធ្វើហើយចំពោះខ្លួនលោកឲ្យឈ្មោះហៅថាកតញ្ញូកតវេទីប្រែថាអ្នកដែលដឹងហើយធ្វើនៅអំពើតបចំពោះបុគ្គលនោះវិញដោយបាត់វិក្កហថាកតាំងឧបការង្គការោតិតិជាកតវេទីអ្នកដែលធ្វើនៅអំពើតបចំពោះឧបការៈដែលខ្លួនបានទទួលហើយឲ្យតញ្ញូកតវេទីប្រែថាបុគ្គលអ្នកដែលដឹងនៅឧបការៈដែលអ្នកដតីធ្វើហើយចំពោះខ្លួនផងព្រមទាំងបានធ្វើនៅអំពើតបចំពោះបុគ្គលអ្នកដែលបានធ្វើនៅឧបការៈនោះផង
នេះខ្ញុំបកណាប្រែនៃសេចក្តីមានប្រមាណប៉ុណ្ណេះសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុញាតិញោមអើយញាតិញោមជាតិជាអញ្ចឹងមិនទៅស្រួលណាតើមិញអនុថែប្រែថាម៉េចតើមិនទៅជាតិញឹមញឹមអនុថែប្រែថាម៉េចអត់ចេះញ៉ៃកាត់តញូមិញប្រែថាម៉េចកតវេទីមិញប្រែថាម៉េចតើប្រែដឹងគុណតែប៉ុណ្ណឹងឯងតើណងឯងស្ដាប់ធម៌ស្ដាប់យកយល់ណាញោមណាកុំស្ដាប់យកបន់ណាលឺហ៎តើស្ដាប់យកបន់ស្អីក៏អត់យល់ដែរដល់អង្គុយបានបន់មកព្រោះអញ្ចឹងកុំស្ដាប់យកតែបន់មួយមុខយកទាំងអស់ព្រោះយកទាំងបញ្ញាយកទាំងអីទាំងអស់ឥឡូវអាត្មាបច្ចៈបថៃមនុស្សថែប្រែបាញ់មិញកត្តញ្ញូប្រែមកតដឹងយ៉ាងណាដឹងគុណដែលលោកអ្នកដតីណាណាក៏ដោយទាំងជាប់ខ្លួនទាំងក្រៅឲ្យនឹងកត្តញ្ញូណាញោមកតវេទីនឹងប្រែថាតបគុណដែលអ្នកដតីបានធ្វើមកលើយើងធម៌នេះហើយនឹងបុណ្យនឹងគឺថាគ្រប់រោមទាំងអស់កត្តញ្ញូរហូតទេនោះទេពេកទេយូរចង់អៀនមាត់ទេតែដើរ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 បើតែធ្វើម៉េចបើបុណ្យអញ្ចឹងទៅហើយអញ្ចឹងវាតាមញោមទៅមែនទេញោមណាអាយស្មានុធិរៈមនីលអនុថែដ៏មានអាយុបន្តទៅទៀតថាដឹងឧបការៈគុណដែលអ្នកដតីធ្វើមកឲ្យតើនរណាខ្លះដែលគួរឲ្យគួរដឹងគុណនឹងប្រភេទបុគ្គលយ៉ាងណាខ្លះដែលគួរដឹងគុណនឹងតបគុណនឹងតើប្រភេទបុគ្គលណាខ្លះដែលគេត្រូវតបគុណព្រោះសម័យសពថ្ងៃនេះវាមានបែបអ្នកខ្លះធ្វើគុណឲ្យដើរតែរំលឹករំលឹកដដែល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 ទោះបីគេធ្វើក៏ដោយគេមិនធ្វើក៏ដោយនៅតែនិយាយដដែលដដែលពីគុណដែលខ្លួនឯងបានធ្វើទៅលើគេហើយណាញាតិញោមមានអ្នកខ្លះទៀតគេមិនទាំងដឹងគុណហើយគេមិនទាំងតបក៏មិនទាំងមាត់ដែរឲ្យគេធ្វើអីក៏ធ្វើទៅអញ្ចឹងបានចង់ឲ្យអនុថែបច្ចៈអត្តន័យនឹងមើលថាតើយើងគួរដឹងគុណប្រភេទបុគ្គលណាមនុស្សបែបណាហើយតបគុណប្រភេទណាដែរមនុស្សបែបណាដែរដែលយើងគួរធ្វើហើយពុទ្ធបរិស័ទទាំងអស់ទាល់តែស្ដាប់ទៅស្ដាប់ណាកុំគិតអីផ្សេងណាតែមួយម៉ោងណាបានណាស្ដាប់ទៅហើយគិតណាទាំងម៉ែទាំងឪទាំងកូនទាំងចៅនឹងស្ដាប់ទៅបានគិតបានយល់បាទចឹងតែស្ដាប់ចឹងសូមអនុថែមេត្តាវិសេចនីសេចក្តីនេះប្រគេនបុគ្គលម្ចាស់ជូនញាតិញោមបានស្ដាប់ផងសូមនិមន្តសូមអនុមោទនាផន្តេបពុតព្រះមហាថែដល់ចម្រើន
ត្រូវមាត់របស់មហាថែខ្លះចឹងទៅឲ្យសមមុខអ្នកក្រាំងលាវស្ដាប់ហើយប្រយ័ត្នអត់យល់មិនអីទេអាត្មាអ្នកក្រាំងលាវគ្នាយើងឯងលោកអ្នកត្រាំកក់ណាស្រុកកំណើតលោកណាចឹងត្រូវធ្វើម៉េចបើស្ដាប់ធម៌លោកហើយទោះបីមិនយល់ក៏ដោយធ្វើឲ្យញឹមធ្វើដូចយើងយល់ណាស់ចឹងដើម្បីកុំឲ្យលោកនឹងអន់ចិត្តហើយធម្មកថាណាមិនដឹងទេអង្គនេះស្រួលនឹងទៅភូមិគេផ្សេងនិយាយដើមយើងអ្នកក្រាំងលាវឬអត់ទេញោមស្ដាប់តាមវត្ថុដឹងហើយបន្តិចតិចឬដើមនិយាយដើមអ្នកភូមិនេះបន្តិចទៅដើមអ្នកភូមិនោះប៉ុន្តែអ្នកភូមិក្រាំងលាវយើងអត់ទាន់ឮនិយាយដើមទេព្រមបីតែភូមិពហុតអាត្មានៅឯនោះហ្នឹងណាក៏និយាយដើមរួចហើយឲ្យតែយាយណាអញ្ចេះយាយណាចុះបាប់ឡើងនឹងអ្នកភូមិពហុតអញ្ចឹងហ៎ឥឡូវកុំឲ្យលោកនិយាយដើមទៅម៉េចឲ្យញឹមឲ្យសប្បាយចិត្តហើយចាំឯណាលោកនិយាយដើមអ្នកក្រាំងលាវយើងចាំអាត្មានិយាយដើមអ្នកត្រាំកក់លោកវិញព្រោះអ្នកត្រាំកក់ហ្នឹងក៏មិនអត់រឿងគ្នានិយាយដើមទេពិសេសហ្នឹងចដូនមួយបងប្អូនលោកហ្នឹងក៏មានរឿងនិយាយដើមច្រើនណាស់ប៉ុន្តែអាត្មាមិនចង់និយាយដើមលោកអញ្ចឹងយើងធ្វើម៉េចឲ្យញឹមបើតែបើលោកនៅនិយាយដើមយើងទៀតអាហ្នឹងប្រាប់អាត្មាចាអាត្មាសងសឹកឲ្យព្រៃត្បិតតែប្រាសាទនាងខ្មៅមួយគ្នាមែនប៉ុន្តែស្រុកខុសគ្នាកាន់ជើងនិយាយខុសគ្នាដូចគ្នាដែរតាលោកកាន់ជើងអ្នកស្រុកលោកអាត្មាក៏ចេះកាន់ជើងអ្នកស្រុកអាត្មាដែរហន្តេបបិទ្ធព្រះមហាថែដោយចម្រើនព្រះមហាថែសួរអង្កត់បន្តទៀតថាតើបុគ្គលណាខ្លះដែលរាប់ថាជាអ្នកមានគុណហើយជាបុគ្គលដែលយើងគួរក៏បីដឹងគុណហើយសងគុណវិញបុគ្គលដែលរាប់ថាជាអ្នកមានគុណគឺបើយើងរាប់នៅក្នុងអត្តភាពរបស់យើងវាច្រើនណាស់បើច្រើនអ្នកណាក៏ដោយធ្លាប់ហុចនេះធ្លាប់ហុចនោះធ្លាប់ជួយសង្គ្រោះយើងដោយប្រការណាមួយសត្វអ្នកមានគុណរបស់យើងណាធ្លាប់ឲ្យសេចក្តីសុខទោះបីជាផ្ទាល់ក្តីទោះបីជាប្រយោលក្តីសត្វពីម៉ាត់ក៏រាប់ថាជាអ្នកមានគុណបើឬក៏ឧទាហរណ៍ថាយើងដើរនៅខាងមុខនឹងមានបែងកៅច្រើនណាមានគេមកប្រាប់ថាយាយកំអាទៅនៅខាងមុខនឹងមានបែងកៅច្រើនណាអានឹងក៏ឈ្មោះថាអ្នកមានគុណយើងដែរស្ដាប់បានទេញោមប៉ុន្តែក្នុងទ្រឹស្ដីពុទ្ធសាសនាព្រះអង្គលោកសង្ខេបបំប្រួញឲ្យខ្លីមកនៅត្រឹម4ពួកនេះរាប់ពីត្រឹមព្រះសម្មាសម្ពុទ្ធចុះមករហូតមកដល់មាតាបិតានឹងឯងទី1ព្រះសម្មាសម្ពុទ្ធព្រះអង្គគឺជាអ្នកមានគុណចំពោះសត្វតនិកទាំងអស់នៅក្នុងត្រៃភពនេះទី2ព្រះមហាក្សត្រដែលប្រកបទៅដោយទសពិតរាជធរ
ោះកូនស្រីចុះអ្នកឯណាជាអ្នកគប្បីដឹងគុណគឺពុទ្ធបរិស័ទគប្បីជាអ្នករលឹកដឹងគុណចំពោះព្រះសម្មាសម្ពុទ្ធប្រជានុរាស្ត្រគប្បីជាអ្នកដឹងគុណចំពោះព្រះមហាក្សត្រដែលលោកសង្គ្រោះប្រជាជនរបស់ព្រះអង្គប្រកបដោយទសពិធរាជធរទី3សាសានុសាសទាំងឡាយដែលមានចំណេះចេះដឹងទទួលបានផលប្រយោជន៍ផ្សេងផ្សេងគួរគប្បីជាអ្នកដឹងគុណចំពោះលោកគ្រូអ្នកគ្រូឬក៏គ្រូឧបជ្ឈាយាចារ្យរបស់ខ្លួននិងទី4កូនប្រុសកូនស្រីទាំងឡាយគួរគប្បីរលឹកដឹងគុណចំពោះមាតានិងបិតារបស់ខ្លួនបើពិតព្រះមហាថែដោយចម្រើនរឿងព្រះសម្មាសម្ពុទ្ធមានគុណចំពោះសត្វរឿងព្រះមហាក្សត្រដែលមានគុណចំពោះប្រជារាស្ត្ររឿងគ្រូឧបជ្ឈាយាចារ្យដែលមានគុណចំពោះសាសន៍ទាំងឡាយលើកទុកមិនបាច់លើកឡើងនៅក្នុងចម្លើយនេះទេនឹងលើកតែមាតាបិតាជាអ្នកមានគុណចំពោះកូនប្រុសស្រីថាតើមានគុណនៅក្នុងចំណែកណាខ្លះនោះបើពិតព្រះមហាថែរីឯមាតាបិតាជាអ្នកមានគុណចំពោះកូនឬក៏កូននោះជាអ្នកគប្បីដឹងគុណតបគុណដល់មាតាបិតាវិញគឺនៅក្នុងចំណែកគុណទាំងឡាយ3ប្រការសូមព្រះមហាថែនិមន្តជ្រាបសាធុសាធុអនុថែជ្រាបហើយញោមហ៎ញាតិញោមហ៎ញាតិញោមជ្រាបហើយហ៎ជ្រាបហើយហ៎ជ្រាបហើយបុគ្គលណាខ្លះដែលព្រះអនុថែបញ្ជាក់ថាធំធំមាន4ពួកមិនហ្នឹងបុគ្គលណាខ្លះមានព្រះសម្មាសម្ពុទ្ធមានព្រះមហាក្សត្រមានគ្រូឧបជ្ឈាយាចារ្យហើយមានមេដាបីអញ្ចឹងហ៎ញាតិញោមគិតថាអញ្ចឹងហ៎អញ្ចឹងហ៎ត្រូវហើយហ៎ត្រូវហើយបងស្មានមិនសូវហ៊ានខ្លាំងទេព្រោះស្រុកទេអនុថែចឹងតោះសភាពចឹងហ៎សភាពចឹងត្រូវហើយហ៎សំបីតអ្នកព្រំហ្នឹងក៏ខ្សែអនុថែដែរណាតើហ៊ានយំគិតមើលតោះជ្រាបហើយហ៎តែអនុថែដល់មិញច្រើនណាស់បើរៀបរាប់ពីគុណហ្នឹងវ៉អូមិនអស់ហើយច្រើនណាស់ហើយមកយំដល់បើថាទេអស់ក៏ទេអត់អស់ដែរហើយបើទេអស់ក៏មិនទេដែរព្រោះវាអត់មានម៉ោងទេបណ្ណបតីអស់អត់ដែរតែអនុតែថាពំរួយមកឲ្យខ្លីមកដល់ត្រង់3នឹងតែម្ដងបណ្ណ3នឹងមិនដឹងជា3 1មិនដឹងជាស្អីហើយ2ទៀតមិនដឹងជាស្អីហើយ3នោះក៏មិនដឹងជាអ្វីដែរអញ្ចឹងសូមអនុថែជួយប្រាប់ញាតិញោមម្ដងទៀតមើលតើ3នោះ3អ្វីខ្លះសូមនិមន្តផន្តេបពិតព្រះមហាថែដល់ចម្រើនចេះខ្លាចដែរតើញោមខ្លាចហ្នឹងមិនខ្លាចខ្សែខ្លាចបាក់ពួកខ្លាចក្រុមអីទេគឺខ្លាចអាត្មានិយាយដើមអ្នកស្រុកលោកវិញតើព្រោះអ្នកស្រុកលោកហ្នឹងមានរឿងឲ្យនិយាយដើមហ្នឹងច្រើនជាងអ្នកស្រុកយើងណាអញ្ចឹងស្លូតតើញោម
មនុស្សសំខាន់ដឹងចំណុចខ្សោយទេតែដឹងចំណុចខ្សោយបាក់ថ្មងណាផន្តេបបិទ្ធព្រះមហាថែដល់ណាស់បាននិយាយអំពីគុណរបស់មាតានិងបិតាដែលគ្របដណ្ដប់ឬមានចំពោះកូនប្រុសស្រីគឺរាល់ពីថ្ងៃបុត្រដែលចោះចាប់បដិសន្ធិនៅក្នុងឧត្តររហូតដល់ពេលនេះរហូតមកដល់ម៉ោងនេះឃើញថារອບមិនបានប្រមាណមិនអស់ទេញាតិញោមបានដឹងហើយថាគុណមាតាបិតានេះពុទ្ធព្រះអង្គសម្ដែងថាជាអនេកប្រគុណគុណច្រើនជាអណេកអសមគុណគុណគ្មានអ្វីស្មើអនន្តគុណគុណមិនមានទីបំផុតអបរិមាណគុណគុណមិនអាចប្រមាណថាប៉ុណ្ណេះប៉ុណ្ណោះបានប៉ុន្តែបើយើងស្វែងរកប្រភពនៃគុណញាតិញោមញោមបុត្រចាំមើលថាតើយើងមានគុណចំពោះកូនហ្នឹងណាចេញពីប្រភពណាទៅផ្លាស់អញ្ចឹងក្នុងចំណែកនៃប្រភពដែលជាហេតុនាំឲ្យកើតគុណនោះគឺមាន3ទេទី1គឺប្រព្រឹត្តទៅនៅក្នុងចំណែកអដ្ឋិគុណនឹងដែលព្រះមហាថៃសួរថាមាន3ហ្នឹងអីខ្លះទៅណាអញ្ចឹងសូមឆ្លើយប្រគេនព្រះមហាថៃថាទី1អដ្ឋិគុណទី2ជាតិគុណនិងទី3ឧបការៈគុណសូមព្រះមហាថៃនិមន្តជ្រាបសាធុជ្រាបដែរប៉ុន្តែរៀងស្ងាត់មែនទេញោមហីហាហាហ្មងខ្លាចលោកថាស្ងាត់មែនបានហាហាជ្រាបប៉ុន្តែមើលទៅរៀងស្ងាត់ជ្រាបទេជ្រាបទេទី1មិញថាម៉េចទី1ថាអដ្ឋិគុណប៉ុន្តែអដ្ឋិហ្នឹងជាស្អីទេអាត្មាក៏មិនទាន់សាកសួរឲ្យច្បាស់លាស់ដែរទី2ជាតិគុណហើយក៏មិនដឹងជាអ្វីដែរទី3ឧបការគុណក៏មិនដឹងជាអ្វីដែរមែនទេញោមណោះចេះតែញឹមមែនស្រុកនេះស្រុកអនុថែចេះតែញឹមក្រៃកំឲ្យតាមុខជួយញឹមញាតិញោមអើយញាតិញោមដឹងអាចឹង3មិញអ្ហ3បើអដ្ឋិគុណជាតិគុណឧបការៈគុណចេះប្រែទេចេះទេអត់ទេអាយៈស្មានុធរៈមនាលអនុថែញាតិញោមមិនចេះប្រែទេអដ្ឋិនឹងមិនដឹងជាអ្វីមិនដឹងជាអដ្ឋិនឹងស្អីជាតិគុណនឹងមិនដឹងគុណនឹងវារៀបរាប់ពីធម្មានមកដល់ធម្មានឧបការៈគុណនឹងមិនដឹងតែរាប់ធម្មានមកដល់ធម្មានមិនដឹងពីធម្មបត់អង្គរុនមកឬក៏ធម្មានឬក៏ធម្មមកពីធម្មខ្លះទីភ្លើងមកខាងលិចក៏យើងមិនដឹងអញ្ចឹងសូមអនុថែជួយរៀបរាប់បញ្ជាក់ថាទី1នឹងប្រែតែយ៉ាងម៉េចទី2នឹងប្រែយ៉ាងម៉េចហើយទី3ប្រែយ៉ាងម៉េចសូមនិមន្តបន្តផន្តេបបិទ្ធព្រះមហាថែដល់ចម្រើនគិតទៅមាត់លោឡាក៏ខុសស្ងាត់ជ្រាបហើយក៏ខុសក
ក៏ទៅដូចយើងដូចចាំតខុសត្មងហ្នឹងម៉េចខ្ញុំមុនហ្នឹងតែក្មេងញោកញាអូនណាលោកទេសិនតែមិនកើតបលឺយ៉ាងហើយដល់ទៅពេលយើងឲ្យស្ងាត់ឆឹងខុសទៀតហើយជ្រាបឲ្យបានស្ងាត់មែនទេញោមមិនគេហៅថាស្ងាត់ជ្រាបស្ងាត់ជ្រាបហ្នឹងបានន័យថាជ្រាបឲ្យបានគេស្ងាត់អូមកអោជ្រាបហើយផ្ទះដៃអូជ្រាបហើយលោកអើយជ្រាបហើយអញ្ចឹងហ៎អូចាំតខុសហ្មងហើយយើងហ្នឹងអញញឹមក៏ខុសសួរទៅហ៎គេទៅស្រុកអនុថៃគេទៅពីអញញឹមហ៎តែពេលធ្វើមុខកញ្ញុំក៏ខុសអត់មុខនេះបើសាស្បទៅវិញហើយយកប្រពន្ធដឹងដោប្រពន្ធប៉ុន្មានណាមួយមកខុសពីរមកខុសបីមកខុសមុខឯងមុខអត់ប្រពន្ធហ្មងមុខហ្នឹងអាណាគេយកបើប្រពន្ធមកមុខមិនក៏ខុសអាមុខមូលក៏ទៅខុសអាមុខតងក៏ពើក៏ខុសអាមុខចានកូនក៏ខុសចិត្តចាំតែពីខុសហ្មងទាស់ច្រើនណាមនុស្សតែទាស់ច្រើនអញ្ចឹងរស់អត់បានយូរទេញោមជឿអាត្មាណាបើអត់ដឹងរស់អត់បានយូរបើបើមិនគ្រោះថ្នាក់ដោយប្រការណាមួយគឺគេធ្វើឃាតនឹងថ្មផន្តេបបិទ្ធព្រះមហាថែដោយចម្រើនបាញ់មិញខ្ញុំកណាបានបញ្ជាក់ហើយថាក្នុងប្រភពនៃគុណដែលមានដាបេដាមានចំពោះកូនប្រព្រឹត្តទៅនៅក្នុងប្រភពទាំង3ទី1គឺជាអដ្ឋិគុណអត្ថគុណនេះគឺជាចំណែកនៃគុណដែលមេដាបេដាបានផ្ដល់នៅសរីរៈរាងកាយឲ្យកូនទី2ជាតិគុណគឺក្នុងចំណែកនៃគុណដែលមេដាបេដាបានផ្ដល់នៅកំណើតឲ្យកូនបានមានជីវិតបានកើតមកឃើញពលឺព្រះអាទិត្យនិងទី3ឧបការៈគុណគឺគុណជាចំណែកដែលមេដាបិតាបានលះបង់គ្រប់យ៉ាងដើម្បីចិញ្ចឹមគុណគង់ថែទាំមើលខុសមើលត្រូវកូនចៅប្រុសស្រីគ្រប់យ៉ាងតាំងពីតូចរហូតដល់កូនដល់ធំនេះទាំង3យ៉ាងនេះឯងសូមព្រះមហាជ្រាបសាធុជ្រាបហើយបានស្ងាត់ទៅជ្រាបហើយអូចឹងព្រះអនុថែបានប្រែចេញហើយក៏ប្រែចេញហើយមិញមានប្រមាណញោមក្រាំងលាវចេញនេះដល់តែជ្រាបស្ងាត់ដែរតែសំបីតែឆ្លើយក៏មិនឆ្លើយដែរតែស្ងាត់គឺជ្រាបហ่ะស្ងាត់ឲ្យជ្រាបឬក៏ជ្រាបឲ្យស្ងាត់តើចឹងមាន3មិញអ្ហ3ហើយអនុថែប្រែហើយអ្ហ៎ហើយហើយចាអធិគុណនឹងគុណរបៀបម៉េចគុណច្បាស់ណាយ៉ាងម៉េចណាគុណរបស់អធិធាតឯគុណរបស់ធាតឯនឹងថ្មមិនជាច្បាស់ប្រមាណទេពួកថ្ងៃនេះមកអត់មានឆ្លើយទេមកតែសួរហ្មងតើហើយដល់ទៅពេលជាតិតេគុណគុណឲ្យកំណើតចឹងឲ្យកំណើតហ្នឹងមិនដឹងថាឲ្យរបៀបម៉េចទេក៏មិនសូវយល់ដែរចាំស្ដាប់ទីទៅឧបការៈគុណគុណជួយសង្គ្រោះ
ឧបធម្មទំនប់បំរុងបីបាច់ថ្នាក់ថ្នមថែរសាមែនទេញោមណោះណាញោមណោះតើរឿងអាត្មាមុខហ៊ីកុំត្រូវមុខហួមកុំត្រូវមុខជូក៏មិនត្រូវហ្នឹងអាហ្នឹងគេអាមនុស្សស្រួលឬរើសតែមួយដល់អ្នកណាត្រូវរួមក៏ត្រូវជូក៏ត្រូវអាហ្នឹងបានដែរបាច់ច្រើនទេចុះបើរំបានរោទៀតទៅហើយប្រាប់គេទៅតែយើងខូចកែយោមយោទៅណាញោមណោះអមដោយអនុថែគេទេគេមុំទាំងអស់សំបីតកងលើក្រែក៏ព្រៃមុំហើយយើងក៏វិញមិនសូវមុំអង្គុយក៏វិញមុំដូចគេមែនទេញោមប៉ុន្តែតតូចចិត្តអីតដល់ពេលដល់ណាណឹងដូចគ្នាមែនទេញោមណោះកើតកើតដូចគ្នាលិចលិចដូចគ្នាតកុនអសន្នរត់លឿនដូចគ្នាហ្នឹងមែនអប្រកាសតែឈឺចង្កេះរត់មិនលឿនណាចឹងអនុថែដ៏មានអាយុហើយបន្តទៅទៀតអធិគុណនេះគុណនឹងនិយាយពីធម្មានមកអធិគុណនឹងវាមានឆ្អឹងហ្មងបាទអធិនឹងឆ្អឹងហ្នឹងយ៉ាងម៉េចធាតផ្សំចូលគ្នានឹងរបៀបម៉េចធាតម៉ែធាតឪនឹងហ្មងហើយបើនៅស្រុកកណាគេថាអញ្ចេះនឹងនិយាយស្រុកកណាម្ដងកុំថាអីថាវ៉ានៅស្រុកកណាថាឪមានគុណ21ម្ដាយមានគុណតែ12មិនដឹងស្រុកហ្នឹងដែលធ្លាប់និយាយចឹងអត់ធ្លាប់ដែរបាទធ្លាប់ដែរចឹងគុណហ្នឹងដែលលោកបូកបញ្ចូលជាមួយអីបានទៅជា12ទៅជា21ចឹងសូមមកអនុថែបញ្ជាក់ត្រង់ហ្នឹងជាតិគុណហ្នឹងគុណរបៀបម៉េចអាត្រឹមមកកើតណាព្រោះអ្នកខ្លះកើតថ្ងៃហ្នឹងចោលធំសម្រាប់ថ្ងៃហ្នឹងមកណែបើថាមកកើតឲ្យយកចោលហ្នឹងដូចមួយដេចទៅបានហៅថាជាគុណណាព្រោះដូចយើងឃើញតាមបណ្ដាញសង្គម Facebook ដែលគេបង្ហោះហើយពេលខ្លះកូនកើតហើយយកទៅចោលធំសម្រាប់ហ្មងគេខ្លះគេទៅរើសម្រាប់ទៅរើទៅឃើញកូនហ្នឹងហ្មងឃើញទេញោមខ្លះទៀតកើតបើយកលក់មានញោមម្នាក់នោះទិញ60000 5-10 រៀលញោមគាត់បាន5-10រៀលហ្នឹងម៉ែរបស់កូនហ្នឹងប្រាប់ថាសំ60000ជីរ៉ានយកទៅជីរ៉ានទៅសៀមរាបវិញគាត់ថាអញ្ចឹងឥឡូវកូនហ្នឹងគាត់បាន60000ហ្នឹងឲ្យទៅគេទៅគាត់បានកូនមួយឲ្យអាត្មាដាក់ឈ្មោះហើយឥឡូវចង់មកមុំមកវត្តលេងនៅមុនរត់ប្រៃពេញកប់ហ្នឹងហ្នឹងយល់មើលហើយគាត់អត់កូនផងសំមកគេឲ្យអាហ្នឹងគេសំតែប៉ុណ្ណឹងតែ5-10 រៀលគាត់ថាឲ្យឥឡូវកូនចេះនិយាយបាត់ដល់ចេះនិយាយហៅគាត់ទៅម៉ែបាត់ឃើញទេយល់ហើយតអ្នកបកើតបាន5-10រៀលទៅបាត់អញ្ចឹងជាតិគុណគុណត្រង់ណាត្រង់អ្វីអញ្ចឹងអនុថែចំណុចទី2ណាចំណុចទី3ឧបការៈគុណអ្នកខ្លះមិនបានបកើតទេទៅសុំកូនគេយកមកអញ្ចឹងថ្នាក់ថ្នមបីបងប្រសាព្រោះឯងវាអត់កូនសុំក្មួយពីបងសំក្មួយយកមកក្មួយបោះកូនបោះប្អូនយកមកហើយដល់ទៅពេលហើយអញ្ចឹងផងថ្នាក់ថ្នមផងថែរសាផងធំឡើងគេទៅនៅវិញម៉ែឪគេអស់គេថាឯងមិនមានគុណតើមានគុណម៉ែឪគេនោះអញ្ចឹងឯងវាគាត់ថាបានអញ្ចឹងដល់ប៉ុណ្ណឹងតើសរុបចូលគ្នាមក
អត្តន័យដែលខ្ញុំកណាលើកឡើងប៉ុណ្ណេះអនុថាអាចសម្រាយសេចក្តីនេះលោកមេលមងជូនញាតិញោមស្ដាប់បន្តសូមនិមន្តអនុមោទនាផន្តេបពិតព្រះមហាថែដល់ចម្រើនចឹងបានស្ដាប់ព្រះមហាថែហើយវាចកេះមែនប៉ុន្តែរឹងមាំដែរទេមិនអន់ទេមិនរយិរយាមិនត្រឹកត្រើកទេចឹងបាថ្ងៃមុនគេដុតបជ្រួចនឹងវត្តនៅក្បែរហ្នឹងដូចរត់លឿនណាស់ស្មានតែលឺសូរឈឺឈឺហ្នឹងនៅតម្រុនតាមជំងឺណាចឹងអត់អីទេបើថាខូចចកេះខូចអីហើយប្រគេនពរឲ្យបួសបើឲ្យទៅខ្ញុំសឹកកុំអីវិញមុខនេះទៅបីសឹកក៏មិនដឹងទៅធ្វើការចិញ្ចឹមណារស់ដែរណោះខ្ញុំណោះបើលោកបួសរហូតអីខ្ញុំព្រមឲ្យលោកបួសរហូតទេមើលទៅព្រមតែឡើយយើងទាំងអាត្មាទាំងញោមជូនពរលោកឲ្យបួសរហូតឲ្យអស់បជននៅក្នុងលោកហ្នឹងណាអស់បជននៅក្នុងភេទប្រសងហ្នឹងណាកុំឲ្យបួសរហូតដល់ថ្ងៃសឹកអូណាបាទតានេះមានលេសហ្នឹងបួសរហូតដល់ថ្ងៃសឹកទៀតឡើយហ្នឹងអត់ទេឲ្យបួសរហូតមកជីវិតឲ្យជ្រះថ្លាជាមួយលោកអនុមោទនីណាតាសាធុប៉ុណ្ណឹងហើយហ៊ានតែសឹកទៅដឹងថាទោះបីមានប្រពន្ធក៏គ្មានកូនតពូជដែរមកនេះនោះពួកក្បត់សន្យាមួយញាតិញោមហ៎ក្បត់បំណងហើយណោះញោមណោះណោះបាទទាំងលោកប្រមហ៎ញឹមញឹមគិតទៅអ្នកស្រុកលោកចេះនិយាយរឿងគុណ12គុណ21ដែរណោះណោះញោមណោះអ្នកស្រុកលោកចេះនិយាយចឹងដែរអ្នកស្រុកហ្នឹងអ្នកណាណោះបើពេញក្មេង4 10អ្នកនោះអាត្មាលឺសូរនិយាយគ្នាតែរឿងលេងបៀទេចេះមកនិយាយរឿងគុណដែរស្រុកលោកណោះណាអញ្ចឹងប៉ិតណាស់ឥឡូវនេះមុននឹងឆ្លើយក្នុងចំណុចទាំង3បច្ចៈសេចក្តីដែលព្រះមហាថែលើកឡើងជាបញ្ហាក្នុងនឹងមួយទៀតថាមានមេដាបិតាខ្លះដែលគាត់បកើតកូនមកហើយគាត់បានផ្ដល់កំណត់ឲ្យកូនមែនក៏ប៉ុន្តែគាត់យកទៅបោះចោលគាត់មិនបានចិញ្ចឹមបីបាច់ថែរក្សាទៅវិញនោះថាតើវាយ៉ាងម៉េចអានេះយើងអាចសន្និដ្ឋានបានទៅតាមភាពជាក់ស្ដែងជួនកាលការបោះបង់ចោលនៅកូនវាជារឿងការមិនទទួលខុសត្រូវរបស់ម្ដាយមិនចឹងណាញោមណាមិនទទួលខុសត្រូវរបស់ម្ដាយតែជួនកាលទៀតដោយភាពទុញទាល់បើដោយភាពទុញទាល់ណាពេលខ្លះប្រពន្ធវាត្រូវពឹងលើប្ដីទាំងស្រុងតែដល់ទៅពេលវាត្រូវមានហេតុផលឆ្លោះបែកបាក់គ្នាកូនវានៅក្នុងពោះទៅហើយអញ្ចឹងបើចិញ្ចឹមខ្លួនឯងវាអត់លទ្ធភាពមែនទេវាលទ្ធភាពនៅក្នុងការចិញ្ចឹមកូនអញ្ចឹងសុខចិត្តទ្រាំឲ្យកូនបានកើតសិនមកនឹងយកប្រគល់ឲ្យគេឬក៏ដាក់នៅផ្លូវណាមួយក្នុងវត្ថុបំណងថាពេលដែលមានអ្នកណាមកគេត្រូវការកូនឲ្យគេយកទៅចិញ្ចឹមកូននេះបើនៅជាមួយខ្ញុំក្រែងនឹងដាច់ពោះស្លាប់អាហ្នឹងវាជារឿងមួយផ្សេងវាជាភាពជាក់ស្ដែងយើងអត់អាចយកមកវិនិច្ឆ័យថ្កោលទោសក្នុងសភាពទូទៅបានទេញោមបើមិនអាចយកមកនិយាយក្នុងទូទៅទេបើយើងចង់វិនិច្ឆ័យ
លើសភាពបែបនោះវាតតែយើងទៅដឹងរឿងបុគ្គលនោះមួយឧទាហរណ៍ថាមីងកគាត់បកើតកូនមកគាត់យកទៅដាក់កូនចោលយើងនៅពីចង្អាយឃើញត្រឹមតែថាគាត់យកទៅចោលយើងជេរបន្តិចដាក់ផ្ដាសាគាត់ថាជាស្ត្រីអាក្រក់បែបនេះបែបនោះក៏មិនបានដែរព្រោះអីយើងអត់បានដឹងរឿងពិតយើងថាគាត់អាក្រក់ក្រៃលោគាត់ជាស្ត្រីមានជំងឺប្រចាំកាយមិនអាចចិញ្ចឹមកូនបានទេបើយកកូនដាក់នៅកន្លែងនោះផ្លូវគេដើរបំណងដើម្បីឲ្យគេយកទៅចិញ្ចឹមក្រែងកូនបានប្រសើរគង់ពោះជាងនៅមួយគាត់អាហ្នឹងរឿងមួយផ្សេងណាញោមណាបើរឿងមួយផ្សេងតែរឿងអ្នកដែលថាកើតកូនមកហើយអូយអញខ្ជិលចិញ្ចឹមហ្នឹងចង់បានកូនប្រុសប៉ុន្តែបានមកកូនស្រីខ្ជិលចិញ្ចឹមចង់បានទេកូនហ្នឹងយកដាក់ចោលដាក់ចោលធុងសម្យ៉ាំទៅវាងាប់ក៏ងាប់ទៅវារស់ក៏រស់ទៅបើអាណាយកទៅអញខ្វល់អាហ្នឹងវាជារឿងមួយផ្សេងទៀតប្របានទេតែអញ្ចឹងរឿងហ្នឹងយើងទុកម្ដំសំខាន់ក្នុងសភាពការប៉ិតយ៉ាងណាយើងអត់ដឹងទេយើងវានិឆ័យពីក្រៅទៅវាអាចខុសហើយសួរថាបើសិនជាអ្នកនងបកើតកូនមកហើយបានយកទៅដាក់ចោលសួរថាគាត់នឹងមានគុណទេថានៅតែមានប៉ុន្តែវាគុណវាមិនមែនថាតែឲ្យតែគុណសាធំទេប្របានទេញោមគុណវាមានគុណតូចវាមានគុណធំធ្វើច្រើនបានច្រើនធ្វើតិចបានតិចគុណមេត្តាហើយនឹងដាដែលលើកឡើងនៅក្នុងទីនេះដែលប្រព្រឹត្តទៅក្នុងអធិគុណក្តីប្រព្រឹត្តទៅក្នុងជាតិគុណនិងប្រព្រឹត្តទៅនៅក្នុងឧបការគុណគឺព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គសម្ដៅយកមេត្តាបិតាដែលផ្ដល់នៅគុណគ្រប់បែបគ្រប់យ៉ាងទាំងអស់ទៅលើកូនដោយតួយ៉ាងលោកយាយបាសិកាប្រាក់បុត្រអញ្ចឹងដែលមានគុណចំពោះកូនដែលធ្វើឲ្យកូនបានមកធ្វើបុណ្យថ្ងៃនេះកូននឹងទទួលទាំង3ទទួលទាំងជាតិគុណទទួលទាំងអធិគុណនិងទទួលទាំងឧបការគុណបានន័យថាគ្រប់គ្រាន់អញ្ចឹងបានយើងនិយាយពាក្យរួមមកថាគុណឧបការគុណឃើញទេញោមធ្លាប់និយាយហ៎ញាតិញោមយើងធ្លាប់និយាយថាអើកូនចៅទាំងអស់គ្នាបានដឹងនៅគុណឧបការគុណគុណឧបការគុណគឺមកពីគុណនិងឧបការគុណបើបែងចែកភាសាបាលីមកគុណនឹងគឺសំដៅលើជាតិគុណនិងអធិគុណឧបការគុណសំដៅទៅលើការចិញ្ចឹមបីបាច់ថែរក្សាអញ្ចឹងសរុបមកវានៅត្រឹមគុណឧបការគុណគឺគុណនិងឧបការគុណនឹងឯងឥឡូវបញ្ជាក់អំពីរឿងអធិគុណញាតិញោមអើយនេះក្មេងក្រាំងលាវយើងញោកញាក់ប៉ុណ្ណឹងបើទៅត្រាំកក់វិញជាងនឹងទៅទៀតជាងនឹង20ដងកុំច្រឡំកុំមកមុខកញ្ញៅព្រោះក្មេងក្រាំងលាវជូនកកដាហ្នឹងកាលនៅក្មេងក៏មិនណយដែរដល់បានទៅប៉ុនណាឲ្យដេញធាក់គេនៅប៉ុនហ្នឹងណោះញោមណោះណោះតើក្មេងនៅស្រុកនោះមាត់លឺជាងស្រុកនេះទៀតណោះហ្នឹងអញ្ចឹងកុំអន់ចិត្តអីជាមួយភូមិក្រាំងលាវពាក្យថាអធិគុណមានន័យថាគុណគឺចំណែកដែលបានផ្ដល់នៅអធិគឺឆ្អឹងសំដៅលើសរីរៈរាងកាយតួខ្លួនរបស់កូនគ្រប់គ្នាដែលព្រះមហាថែលើកឡើងអ្នកស្រុកលោកថាអ្នកស្រុកលោកមាននិយាយអំពីរឿងគុណ12គុណ21គុណម្ដាយ12គុណឪពុក21គុណនេះគឺក្នុងចំណែកនៃអធិគុណនឹងឯងមិនមែននៅក្នុងគុណអ្វីផ្សេងផ្សេងទេ
នេះយើងនិយាយពីមកតួខ្លួនរបស់យើងឯឡូវកូនរបស់យាយបុត្រដែលមកតួខ្លួនរបស់កូនឯរបស់យើងថាតើយើងបានមកពីណាមិនមែនដោយសម្លៀកបំពាក់ដោយម៉ូតូដោយឡានដោយស្បែកជើងដោយទូរស័ព្ទកុំព្យូទ័រគេមានរោងចក្រផលិតញោមតែមនុស្សនេះគាត់បីជ្រាបថាអត់មានរោងចក្រផលិតមនុស្សឯងមិនញោមដែលឃើញលោករោងចក្រផលិតមនុស្សឯងស្រាប់តែមនុស្សកើតចេញពីរោងចក្រមកចេះនិយាយចេះស្ដីមានបេះដូងមានថ្លើមមានប្រមាត់មានសួតមានច្រមុះមានមុខមានមាត់អីមានឯងអត់មានទេចឹងមកតួខ្លួនរបស់យើងឯងដែលយើងឆ្លោះកញ្ចក់រាល់ថ្ងៃច្រមុះខ្ញុំនៅកន្លែងណាត្រជាខ្ញុំនៅកន្លែងណាខ្ញុំមុខយ៉ាងម៉េចរៀងយ៉ាងម៉េចពណ៌សបល់ស្បែកយ៉ាងម៉េចហ្នឹងណាតាំងពីក្បាលដល់ចុងជើងនេះតើបានមកពីណាបានមកពីម៉ែហើយអ៊ំញោមអត់មានបានមកពីរោងចក្រឯងគឺបានមកពីម៉ែអ៊ំព្រះបច្ចេកពុទ្ធមិនមានទេព្រះរហន្តាខេណាស្របនៅក្នុងលោកនេះអញ្ចឹងយើងយកមកគិតសម្រាប់យើងថាបើមិនមានម៉ែយើងមិនមានឪយើងទេក៏អត់មានយើងដែលកំពុងតែឈរគិតឈរនិយាយឈរឆ្លោះកញ្ចក់នឹងដែរញោមត្រូវបានទេក៏គឺថាមាតាបិតាណាជាអ្នកផ្ដល់កំណើតយើងមើលមើលតាំងពីអតីតបងចាប់កំណើតមកដែលថាកូនមកចាប់កំណើតម្ដាយចាញ់គាត់ហើយនោះមកអតីតតំបងដោយទឹកលៀងសាច់មិនចឹងឯងញោមអីបន្ទាប់ពីទឹកលៀងសាច់ទៅនោះត្រូវអាស្រ័យនៅអាហារនៅជីវជាតិគ្រប់យ៉ាងដែលម្ដាយបរិភោគទៅវិវត្តទៅរហូតទៅជាដុំសាច់ដុំសាច់ហ្នឹងដូចអាដុំសាច់អាសាច់ក្រហមក្រហមក្នុងពងមាន់នោះនៅអញ្ចឹងណាដៃក៏មិនដឹងនៅណាជើងក៏មិនដឹងនៅណាមុខមាត់ភ្នែកក៏មិនដឹងនៅណាដែរកូនយាយបុត្រទាំងអស់ហ្នឹងការដែលចាប់កំណើតដំបូងពីអតីតដំបូងហ្នឹងមុខមាត់យើងអត់មានទេបន្ទាប់មកទៀតរំលងមកបាន4 5អាទិត្យមកដោះបែកបញ្ញាសាខាញោមដោះពោក5កន្លែងកន្លែងក្បាលនេះពោកបន្តិចដោះចេញពីស្ដុំសាច់ហ្នឹងណាកន្លែងក្បាលហ្នឹងពោកបន្តិចកន្លែងដៃស្ដាំពោកបន្តិចដៃឆ្វេងពោកស្ដាំពោកបន្តិចជើងឆ្វេងពោកបន្តិចអត់តាន់មានម្រាមដៃមានម្រាមជើងអត់តាន់មានច្រមុះអត់តាន់មានត្រចៀកអត់តាន់មានភ្នែកអាដុំសាច់ខាងក្នុងមិនតាន់មានបេះដូងមិនតាន់មានថ្លើមមានប្រមាត់មានពវៀនមានប្រតាំងទេអត់តាន់មានទេត្រូវបានទេញោមហ្នឹងអត់តាន់មានទេត្រឹមតែដោះពោកពោកជាហេតុជាហេតុតែប៉ុណ្្នឹងទេត្រូវអាស្រ័យទៀតអាស្រ័យអីអាស្រ័យជីវជាតិអាហារអាស្រ័យដង្ហើមរបស់លោកយាយបុត្រអាស្រ័យឲ្យទៀតលោកយាយបុតខំថែខំតំថ្នាក់ថ្នមខ្លួនខ្លាចប៉ះពាល់កូននៅក្នុងផ្ទៃគាត់ហ្នឹងញោមអាស្រ័យលោកយាយបុតហ្នឹងថែតំរក្សាខ្លួនដើម្បីទុកចាញ់ដៃចាញ់ជើងហើយហ្នឹងភេទស្រីភេទប្រុសមិនតាន់ចាញ់ទៀត
កូនស្រីក៏មិនដឹងកូនប្រុសក៏មិនដឹងរហូតទៅដល់ពេញលក្ខណៈពេញស្រីពេញប្រុសដៃពេញគ្រប់គ្រាន់លក្ខណៈជើងពេញគ្រប់គ្រាន់លក្ខណៈក្បាលនឹងពេញលក្ខណៈមានភ្នែកមានមាត់មានត្រចៀកមានច្រមុះគេណាញោមពេញលក្ខណៈហើយមិនទាន់ដល់ពេលវេលាមិនអាចប្រសូតមកបានទៀតខ្លាចកូននឹងអត់រស់គ្រប់9ខែ10ថ្ងៃញោម9ខែ10ថ្ងៃកម្មវិជ្ជវិទ្យខ្យល់បក់មកធម្មជាតិណាញោមបើម្ដាយដែលបកើតកូនគឺពាក់កណ្ដាលជាធម្មជាតិពាក់កណ្ដាលវិទ្យាសាស្ត្រជួយញោមបកែតែបើធម្មជាតិមិនអំណោយផលក៏មិនបានដែរតែបើសិនជាធម្មជាតិអំណោយផលវិទ្យាសាស្ត្រមិនបកែក៏មិនបានដែរវិទ្យាសាស្ត្រនឹងឧបករណ៍ពេទ្យគេជួយឬក៏យាយម៉បអីចឹងទៅអញ្ចឹងពាក់កណ្ដាលជាធម្មជាតិគឺដល់ពេលវេលាកូននឹងត្រូវបង្វិលក្បាលប្រសូតចាស់ឲ្យតពមាដាពេលប្រសូតមកនេះធំប្រសូតមកផ្លិចមានមកគ្រប់មានមកគ្រប់ញោមមើលកូនញោមបុតម៉ាណែ6នាក់កូន6នាក់មានកូនណាកើតមកខ្វះជើងមួយចង្ហៀងឯងមានកូនណាកើតមកខ្វះដៃមួយចង្ហៀងទៅទិញដៃទៅសម្រងយ៉ងយកមកដាក់ថែមឯងម៉ូតូណាទិញមកបើខ្វះកញ្ចក់ខ្វះអីចេះទិញបើបានណាតែកូនញុំបុតទេត្រូវចាំមកពីក្បាលដល់ចុងជើងគឺសត្វតែរបស់ញុំបុតឲ្យទាំងអស់អើអត់មានចំណែកណារបស់យើងទេសាច់ឈាមទាំងហើមដកចេញចូលសត្វតែបានមកពីយាយបុតហើយបើអត់មានយាយបុតមានកូនទាំងអស់គ្នានឹងអត់ទេអត់មានទេគេនេះពុទ្ធព្រះអង្គសំដែងត្រូវណាសូមបីតែតួអង្គប្រពុតជាអង្គម្ចាស់ដែលព្រះអង្គចោះចាក់ពីទេវលោកមកបដិសន្ធិក្នុងកំណើតមនុស្សនេះណាមិនមែនព្រះអង្គធ្លាក់ពីលើមេឃមកត្រាស់ដឹងទេព្រះអង្គជាយត់ចាក់តែតួបដិសន្ធិទេហើយមកបដិសន្ធិនៅក្នុងផ្ទៃរបស់ស្ត្រីជាម្ដាយគឺព្រះនាងសិរិមាមយាត្រូវពោពោះ9ខែ10ខែគត់ដោយតែយើងជាមនុស្សចឹងដែរញោមបើចឹងបានថាសូមបីតែតួអង្គប្រពុតក៏ត្រូវអាស្រ័យស្ត្រីជាម្ដាយក៏ត្រូវអាស្រ័យបីដាជាឪពុកដែរដើម្បីផ្ដល់កំណើតឲ្យព្រះអង្គរហូតបានព្រះអង្គបានមកត្រាស់ដឹងឃើញទេញោមអញ្ចឹងនេះតំណឹងឯងគឺជាចំណែកនៃគុណតាំងពីផ្ដល់កំណើតកកើតដែលថាកូនមកចាប់ផ្ទៃរហូតដល់ទៅកូនប្រសូតចាស់អូតូបើកូនប្រសូតចាស់អូតូមកក្នុងចំណែកនៃសរីរៈរាងកាយតាំងពីកកើតមករហូតមកដល់ពេលហ្នឹងគុណនឹងឯងលោកឲ្យឈ្មោះហៅថាអដ្ឋិគុណដល់បានទេញោមចុះគុណ12គុណ21ហ្នឹងយ៉ាងម៉េចបុរាណលោកថាម្ដាយគុណ12សំដៅលើយកអាការៈទាំង12ទុនរបស់ម្ដាយ21គឺសំដៅយកអារៈរឹងរបស់ឪពុករឹងទៅឪពុកទុនទៅម្ដាយឃើញទេញោមរឹងនឹងកេះសាលោមានអ្នកខាតនតាតចោអាចំណៃក្នុងខ្លួនយើងអាណារឹងហ្នឹងវាមាន21អញ្ចឹងអាហ្នឹងទៅគុណឪពុកព្រមមួយទៅជ្រៅទៅក៏ឆ្ងាយឯស្ត្រីជាម្ដាយជាស្ត្រីទុនខ្សោយមួយជ្រៅទៅមួយឆ្ងាយអញ្ចឹងរាប់អាការៈទុនហ្នឹងវាមាន12តាំងពីទឹកមាត់ទឹកម៉ូតទឹកភ្នែកទឹកសបោញើឈាមខ្ទុះស្អីហ្នឹងណា
ខួរក្នុងឆ្អឹងរហូតដល់ខួរក្នុងឆ្អឹងអានឹងមាន12គេរាប់ថាជាគុណរបស់ម្ដាយអញ្ចឹងមានន័យថាមាសរិយរៈរាងកាយរបស់យើងនេះគឺផ្ទុកទៅដោយអធិគុណរបស់ម្ដាយផងអធិគុណរបស់ឪពុកផងបាទបានទេចឹងឯងនឹងធ្វើបុណ្យឲ្យម្ដាយផងហើយធ្វើបុណ្យឲ្យឪពុកផងឃើញទេត្រូវណាជារឿងដែលយើងត្រូវដឹងគុណតើចឹងក្នុងនេះចំណែកនៃអធិគុណបុរាណមួយទៀតលោកថាបួសនេនសងគុណម្ដាយបួសផឹកសងគុណឪពុកបួសនេនគេធ្វើសធរដង12តំណាងឲ្យគុណធាតរបស់ម្ដាយនឹងឯងណាញោមណារីឯបួសផឹកគេធ្វើសធរដងរហូតដល់11តំណាងឲ្យគុណធាតរបស់ឪពុកអញ្ចឹងទៅក៏គេថាបួសនេនសងគុណម្ដាយបួសផឹកសងគុណឪពុកអាត្មាសងគុណបានតោទី2ជាតិគុណគុណគឺការផ្ដល់កំណើតគុណគឺការផ្ដល់កំណើតនេះគឺវាអត់ស្ទើមកជាមួយនឹងអធិគុណគឺការឲ្យឃើញនៅពលឺព្រះអាទិត្យណែដែលញោមបានមកដឹងថ្ងៃអាទិត្យច័ន្ទគារព្រះអាទិត្យរះពីកើតលេចទៅទិសលិចណែឃើញពលឺព្រះអាទិត្យរាល់ថ្ងៃនេះណាបានដោយសារតែម្ដាយបានដោយសារតែឪពុកបើសិនជាកូនមកចាប់កំណើតក្នុងពោះបាន3-4ខែគាត់គិតគ្នាថាហេឥឡូវដូចកំអាយកកូនអីមកកូនយកពេលណាបានឥឡូវកូនទី1នេះមិនមែនដូចមិនទាន់រឹងដៃជើងផងគិតយកវាចោលសិននោះណែបើសិនជាគាត់សម្រេចចិត្តថាមិនយកពេលហ្នឹងវត្តមានកូនទី1អត់មានទេក្នុងគ្រួសារហ្នឹងមែនអត់បើគាត់សម្រេចចិត្តថាមិនយកគឺអត់មានកូនទី1ទេឬក៏ថាមានកូនទី1ហើយស្អាកូនទី2បាន2ឆ្នាំមកទៀតអេដូចកបាដូចញឹកពេកកុំអាយយកអីលេបឆ្នាំមួយឆ្នាំទម្លាក់វាចោលទៅចាំអាទី3ឲ្យម្លង4-5ឆ្នាំអីទៅចាំយកអាហ្នឹងកូនទី2ក៏អត់មានវត្តមាននៅក្នុងគ្រួសារនេះដែរអញ្ចឹងណាដោយសារតែទឹកចិត្តរបស់ម្ដាយដឹងថាកូនមកចាប់កំណាតហើយចង់ឲ្យកូនបានឃើញពលឺព្រះអាទិត្យចង់ឲ្យកូនរស់ការដែលគាត់លេបថ្នាំសង្កូវរក្សាគាត់នៅក្នុងពោះនេះណាក៏តែដើម្បីឲ្យកូនមានជីវិតដែរណ៎ខ្ញុំណ៎គាត់ចាត់គាត់ប្រយាយមិនហ៊ានរត់មិនហ៊ានដើរលឿនហ្នឹងណាក៏ដើម្បីខ្លាចកូនបាត់បង់ជីវិតដែរអញ្ចឹងក្នុងអំពើណាសកម្មភាពណាចេតនាណាដែលរក្សាជីវិតឲ្យកូនការពារជីវិតឲ្យកូនខ្លាចកូនបាត់បង់ជីវិតនឹងឯងជាចំណែកនៃជាតិគុណបានប្រសូតចាអូតូកូនឃើញពលឺព្រះអាទិត្យមកជាចំណែកនៃអធិគុណការដែលបំបៅដោះកូនមួយថ្ងៃ3-4-5ដងកូនចេះហូបទៅពីបាយបច្ចុកកូនឬក៏សូមបីតែកូនចេះរត់ចេះដើរហើយខ្លាចកូនមានឡានបុកម៉ូតូបុកដេញចាប់កូនអីសពគ្រប់ហ្នឹងណាអានឹងក៏ក្នុងចំណែកជាតិគុណដែរតើបានទេញោម
ការពារជីវិតហាម5កូនមិនឲ្យឡើងដើមឈើហាម5កូនមិនឲ្យលេងមាត់ត្បាំងខ្លាចលងងាប់អីហ្នឹងណាក៏ចំណែកជាតិគុណដែរអ្វីណាដែលប្រព្រឹត្តទៅដើម្បីរក្សាដើម្បីការពារនៅជីវិតរបស់កូនឲ្យផុតអំពីសេចក្តីស្លាប់សកម្មភាពនោះចេតនានោះអំពើនោះគឺជាចំណែកនៃជាតិគុណកូនញោមបុត្រតែតម្មមកដល់បានប៉ុណ្ណឹងណាសួរថានៅតូចញោមឯងរត់ដេញចាប់ចេញពីកដារផ្លូវប្រមាណលើមានកូនខ្លះលងទឹកបិះងាប់ប៉ុញោមណោះញោមណោះមានកូនខ្លះណាលងទឹកបិះងាប់កុំតែម៉ែទៅទាន់ទេហើយកូននៅតូចអាយុ3 4ឆ្នាំកុំថាឡើយទឹកត្បាំងអាទឹកអាងនៅក្នុងផ្ទះក៏អាចលងស្លាប់ដែរអាទឹកបធន់នៅក្នុងផ្ទះហ្នឹងក៏អាចលងស្លាប់ដែរឃើញទេរត់លេងតាមផ្លូវខ្លាចម៉ូតូបុកខ្លាចឡានបុកទាំងអស់ហ្នឹងសុទ្ធតែជាចំណែកនៃជាតិគុណអញ្ចឹងតម្រំយើងបានរស់បានមកប៉ុនជីវិតយើងរស់ដឹងខុសដឹងត្រូវដឹងក្តៅដឹងត្រជាក់នេះគឺជាចំណែកនៃជាតិគុណដែលម្ដាយបានឲ្យយើងនេះបញ្ជាក់សង្ខេបចាអ្វីទៅជាចំណែកនៃឧបការៈគុណណាអាហ្នឹងធំណាស់ញោមកំដៅអត់មានបែងចែកទៅ22ទៅ12 21ទៅ12ទៀតទេបើយើងចង់ដឹងរឿងម៉ែហើយអូនណាគុណធំជាងនោះណាគឺមកគិតលើឧបការៈគុណញោមមកគិតលើឧបការៈគុណកូនដែលកើតហើយបើសិនជាម៉ែឪលែងគ្នាកូនណានៅជាមួយម៉ែជាអ្នកអូគុណធំច្រើនជាងបើសិនជាមេដាហើយនឹងបីដាទាំងពីរជាអ្នកធ្វើចំពោះកូនដោយយកចិត្តទុកដាក់ដូចគ្នាញោមអើយធំមកទាំងពីរហ្នឹងឧទាហរណ៍ថាញោមពីរអ្នកញោមមួយនោះប្រគេនបច្ច័យអាត្មាឧទាហរណ៍ទេណាមួយខែ100ដុល្លារហើយញោមឯណាខាងឆ្វេងឯណាមួយថ្ងៃ100មួយថ្ងៃ100អញ្ចឹងវាត្រូវច្រើនជាងបានច្រើនជាងអ្នកខាងនេះហ្នឹងមែនទេញោមណោះកូនដូចគ្នាបើម៉ែឲ្យយកចិត្តទុកដាក់ជាងចំជាងអាហ្នឹងគុណម៉ែច្រើនជាងហើយ